បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែរតែងតែនិយមតាមដាននូវព័ត៌មានថ្មីៗនិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គម YouTube ថ្ងៃនេះខ្ញុំសូមធ្វើការលើកយកអត្ថបទព័ត៌មានថ្មីមួយដែលមានចំណងជើងថាភ្ញៀវណាហ៊ានមកលេងអង្គរវត្តទៀតបាទបុគ្គលិកនៅព្រលានយន្តហោះសៀមរាបលួចវះវ៉ាលីភ្ញៀវយកលុយអស់អញ្ចឹងបាទតកតងជាមួយនឹងបុគ្គលិកដែលបម្រើការនៅព្រលានយន្តហោះខេត្តសៀមរាបបានលួចវះយកលុយរបស់ភ្ញៀវសូមពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាឈានទៅដល់ព័ត៌មាននេះជួយចុច Share Subscribe ឬពាក្យជាវនឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗប្រចាំថ្ងៃផងដែរបាទសូមតាមដានជាមួយខ្ញុំបានដូចតទៅនេះភ្ញៀវទេសចរនៅខេត្តសៀមរាបមួយរយៈចុងក្រោយនេះមានការធ្លាក់ចុះដោយសារតែបញ្ហាមួយចំនួនខាងផ្នែកសេវាកម្មសាធារណៈរបស់រដ្ឋនិងទាំងសេវាកម្មឯកជនមួយចំនួនគិតតែពីផលប្រយោជន៍ផ្ទាល់ខ្លួនបានធ្វើឲ្យបាត់បង់ចំណូលដ៏ធំធេងដល់ជាតិយោងតាមប្រភពព័ត៌មានជាបឋមបានឲ្យដឹងថាបុគ្គលិកក្រុមហ៊ុន Cambodia Airport 5នាក់ត្រូវបានកម្លាំងសមត្ថកិច្ចការិយាល័យព្រំដែនកម្រិតស្រាលនៃស្នងការនគរបាលខេត្តសៀមរាបគាត់ខ្លួនពីបាត់លួចឆ្កឹះកូនសោឬហូតវ៉ាលីយកលុយនិងទ្រព្យសម្បត្តិរបស់ភ្ញៀវនៅចំណុចក្នុងព្រលានយន្តហោះខេត្តសៀមរាបជនសង្ស័យទាំង5នាក់ដែលសមត្ថកិច្ចគាត់ខ្លួនរួមមានឈ្មោះសុកសុខុនភេទប្រុសអាយុ40ឆ្នាំឈ្មោះសុវណ្ណវិរៈភេទប្រុសអាយុ32ឆ្នាំឈ្មោះរុនរាភេទប្រុសអាយុ37ឆ្នាំឈ្មោះដុលសុវណ្ណភេទប្រុសអាយុ31ឆ្នាំឈ្មោះរិទ្ធសារាយភេទប្រុសអាយុ29ឆ្នាំជនសង្ស័យទាំង5នាក់គឺជាបុគ្គលិករបស់ក្រុមហ៊ុន Cambodia Airport បាទសូមអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអរគុណដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយនៅព័ត៌មានឆានែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា